ហើយស្ទេបងប្អូនទាំងអស់គ្នាថ្ងៃនេះរៀងហត់តិចដោយសារជាងធ្វើម្នាក់ឯងការងារច្រើនពេកទៅហើយ today មួយគេចាំឡើងមកកណាត់ថ្ងៃឥឡូវចាប់តាមចាប់ចូលហើយតោคลิกនេះយើងកំពុងតែរៀបចំតម្លាក់ដើម្បីធ្វើប្រសិនជូនអតិថិជនបាទរៀងធ្ងន់តិចអីថ្ងៃនេះហែកម៉ាស៊ីនទាំងពីរបណ្ដោយបាទសម្រាប់ម៉ូតូคลิกនេះគឺយើងតម្លាក់ម៉ាស៊ីនមកកាត់មុខដើម្បីធ្វើព្រោះវាហុយស៊ីប្រេងម៉ាស៊ីនហើយជិះទៅអស់បាទឥឡូវយើងកំពុងតែដោះបំបែកតម្លាក់វាចេញនេះយើងដោះបានប៉ុណ្ណេះហើយយើងកំពុងតែរៀបចំប្រហើយបើឆ្លៀតធ្វើវីដេអូតិចបាទអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាត្រូវការធ្វើហើយនេះយើងកំពុងតែតម្លាក់ម៉ាស៊ីនដែរសម្រាប់ម៉ូតូនេះគឺគេគប់ពេអស់ប្រេងម៉ាស៊ីនលីបាទយើងកំពុងតែរៀបចំធ្វើវាដែរបាទអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាត្រូវការធ្វើអាចចូលមកកាន់ជាងមេតដែលមានផ្លាកយីហោ Business Friendship នៅវត្តឫស្សីស្រស់ខាងច្បារអំពៅជាប់វត្តឫស្សីស្រស់តែម្ដងបាទអាចរកបានបាទអរគុណច្រើនបងប្អូនបាយបាយ។